មិនដឹងចំណងស្នេហ៍រវាងពេជ្រសុភានិងឈឹមសក្តាមានរឿងអ្វីបន្ទាប់ពីភ្ជាប់ពាក្យជាង2ឆ្នាំបើជាស្ងាត់ឈឹងខណៈដែលពេជ្រសុភាបាននិយាយថាអាយុកាន់តែច្រើនកាន់តែចង់នៅម្នាក់ឯងដោយដែលប្រិយមិត្តជាពិសេសអ្នកគាំទ្ររបស់តារាចម្រៀងអ្នកនាងពេជ្រសុភានិងតារាសម្ដែងលោកឈឹមសក្តាបានជ្រាបរួចមកហើយថាអ្នកទាំងពីរគឺជាគូស្នេហ៍ដែលបានភ្ជាប់ពាក្យយ៉ាងត្រឹមត្រូវទៅតាមប្រពៃណីជាមួយគ្នាកាលពីឆ្នាំ2022បើគិតមកទល់នឹងពេលនេះគឺមានរយៈពេលជាង2ឆ្នាំហើយប៉ុន្តែគូស្នេហ៍ទាំងពីរបែរជានៅស្ងាត់ឈឹងគ្មានដំណឹងថានឹងរៀបការជាមួយគ្នាតតែសោះជាហេតុធ្វើឲ្យកន្លងមកកើតមាននៅពាក្យចចាមរាមជាច្រើនថាអ្នកទាំងពីរមានបញ្ហាជាមួយគ្នាអ្វីដែលកាន់តែចម្លែកពីមួយថ្ងៃទៅមួយថ្ងៃពេជ្រសភានិងឈឹមសក្តាកាន់តែឃ្លាតឆ្ងាយមិនសូវមានសកម្មភាពរួមគ្នាដូចជាគូស្នេហ៍ដទៃទៀតនោះទេជាពិសេសនៅលើបណ្ដាញសង្គមពេជ្រសភាតែងតែបង្ហោះសារប្លែកៗធ្វើឲ្យអ្នកគាំទ្រសង្ស័យទៅដល់ចំណងស្នេហ៍ព្រះឆាប៉ុន្តែតារាស្រីរូបនេះគឺមិនដែលបានបញ្ជាក់ឡើយយ៉ាងណាមិញកាលពីពេលកន្លងទៅថ្មីបើមានពាក្យចចាមរាមជាច្រើនលេចឡើងជុំវិញរឿងស្នេហាព្រះឆាបែបនេះក្តីប៉ុន្តែពេលនោះយូរយូរម្ដងអ្នកទាំងពីរក៏បានបង្កើតទំនាក់ទំនងជាមួយគ្នាឡើងវិញតាមរយៈការឆ្លងឆ្លើយនិងតាមរយៈការ comment Facebook ជាមួយនឹងពាក្យសម្ដីលេងសើចប្រៀបដូចជាមិត្តស្និទ្ធស្នាលនិងមិនធ្លាប់មានបញ្ហាជាមួយគ្នាអ្វីនោះទេប៉ុន្តែអ្នកទាំងពីរនៅតែមិនមានការបកស្រាយចំពោះពាក្យចចាមរាមខាងលើដដែលដែលឡែកថ្មីថ្មីនេះមានការចាប់អារម្មណ៍នៃការឆ្លងឆ្លើយរវាងអ្នកនាងពេជ្រសុភានិងអ្នកគាំទ្រនៅលើរូបថតមួយដែលតារាចម្រៀងស្រីខាងលើបានបង្ហោះឡើងនៅលើ Facebook ផ្លូវការរបស់នាងដោយមានអ្នកគាំទ្រម្នាក់បានជួយទៅ comment ថាខ្ញុំពិតជាចង់ឃើញបងភាមានប្តីហើយរៀបការខ្លាំងណាស់អាយុក៏ច្រើនហើយបងអើយភ្លាមភ្លាមអ្នកនាងពេជ្រសុភាក៏បានយកគណនី Facebook ផ្ទាល់ខ្លួនមកឆ្លើយតបក្នុង comment របស់អ្នកគាំទ្រនៅក្នុង page របស់ខ្លួនថាខ្ញុំមិនបានគិតរឿងប្តីអីទេបងអាយុច្រើនកាន់តែចង់នៅម្នាក់ឯងជាការពិតណាស់បច្ចុប្បន្ននេះគេសង្កេតឃើញទៀតថាលោកឈឹមសក្តាបានប្រើជីវិតរស់នៅយ៉ាងមានក្តីសុខជាមួយនឹងអាជីពជាអ្នកសម្ដែងរបស់លោកដដែលខណៈអ្នកនាងពេជ្រសភានៅវិញក៏មិនខុសគ្នាដែរដោយអ្នកនាងតែងតែចេញនូវបទចម្រៀងថ្មីៗជាហូរហែប៉ុន្តែភាគច្រើនសុទ្ធតែជាបទប្រភេទស្នេហាឈឺចាប់និងការបែកបាក់ជាហេតុកាន់តែធ្វើឲ្យមានការសង្ស័យថាបទចម្រៀងទាំងនេះសុទ្ធតែជាការតែងចេញពីរឿងពិតរបស់អ្នកនាងជាក់ស្ដែងកាលពីថ្ងៃទី3កន្លងទៅនេះអ្នកនាងពេជ្រសុភាបានបញ្ចេញនៅក្បាលបទចម្រៀងថ្មីមួយបទស្ដាប់ទៅគឺហាក់សែតខ្លាំងដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនបានចូលទៅ comment និង share យ៉ាងប្រងព្រាតដោយអ្នកនាងពេជ្រសុភាបានបង្ហាញពីអត្ថន័យនៃបទចម្រៀងនេះថារបួសចាស់មិនទាន់ជាផងឥឡូវត្រូវបងបន្ថែមរបួសឲ្យថ្មីទៀតអូនមិនល្អត្រង់ណាខ្ញុំខ្មាស់មនុស្សជំវិញខ្លួនខ្ញុំណាស់បន្ថែមពីនេះតារាស្រីខាងលើថែមទាំងបាន comment នៅខាងក្រោមបទចម្រៀងរបស់ខ្លួនជាបន្តបន្ទាប់ទៀតថាសំឡេងនៃការឈឺចាប់នៅពេលដែលយើងធ្វើល្ងងទាំងដឹងថាគេយកមនុស្សចិត្តខ្លួន គេតាក់ទងគ្នាគេគិតថាយើងមិនដឹងយើងខំទប់ការឈឺចាប់និងភាពខ្មាស់អៀនមនុស្សជំវិញខ្លួនឈឺចុកចាប់ណាស់របួសពេញខ្លួនអស់ហើយតើឈឺប៉ុណ្ណាទើបបានហៅថាឈឺវាដូចជាស្ពឹកអស់ហើយអូនឈឺស្ពឹកគ្រប់បញ្ហាអូនទ្រាំឡើងចិត្តឈួតបងសើចសប្បាយពេលបងឆាតជាមួយគេខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាមនុស្សស្រីនោះជាអ្នកណាព្រោះជាសាច់រឿងពិតរបស់គាត់លួចយំម្នាក់ឯងរួចសួរខ្លួនឯងថាគេគិតថាយើងល្ងងមែនទេទាំងដែលភ្នែកយើងមើលឃើញគ្រប់យ៉ាង